កីឡាករក្រាក់សំភឿអូតាក់ប៉ាឡេបាត់ហើយណាណាផងអើនេះគឺជាការលួសគ្នាទៅវិញទៅមកបាទគូនេះគឺ4 3ណាបាទអស់5 9អើចាចាចាមិនធម្មតាទេណាបាទគូសងសើអូយចាញ់ទៅក្រៅបាត់ទៅហើយចូលរួមសោកស្ដាយផងបាទអេកុំទឹកបាក់ទឹកចិត្តទេឈ្នះបាត់អើយទៅទៅខ្ញុំលឺបាទខ្ញុំទឹកខ្ញុំទៀកកាមេរ៉ាបាត់អើយបាទទៅមុខទេដាក់ឈ្នះ39ហើយបាញ់ហើយបាទអាបាញ់បាត់ទៀតអើយអត់អីទេបាទខិតខំតទៀតខោសំណុំអ្នកថតបាត់ហើយបាទនេះបាទនេះស្មាត់ណាស់បាទស្មាត់ហើយបួន0ហើយបាទមកទៀតឡើងប្រាប់ហើយ40ខោដូចគ្នាតាក់ប៉លេបាត់ទៅហើយបាទមង្គលខំនេះគេហូតបាទមករំអត់ចូលហើយមកបួនបាល់ឯងបានទៅចូលបងណាខាងនោះវាអត់ផាយតែបាយវិញខ្ញុំមិនខាតែនេះមើលដឹងទៅវិញបានតែណាដាក់ទៅនោះមកទឹកលេងបងប្អូនលេងចុំបង្ហោះតាម YouTube ណាបងប្អូនចេញបាត់ចេញបាត់ញឹមចេះតែដឹងណាបីហ៎នេះគឺជាការផ្សាយបន្តផ្ទាល់បាទរវាងការរំចង់ជាមួយនឹងសេងហុងហេងអូយពុតចូលរួមសោកស្ដាយផងចំពោះកងកម្លាំងខាងកងកម្លាំងខាងកងរៀបវុធហាត់ខាងខ្លះហោះក្រុមខ្លះហោះមកពីខេត្តកំពង់ឆ្នាំងប៉ះជាមួយនឹងក្រុមកពើហាមកពីក្រសួងការពារជាតិបាទខូចបាត់ទៅហើយបាទអូចូលរួមសោកស្ដាយផងបាទបាទជម្រាបផងដែរបាទនេះគូពិសេសនេះគឺឧបត្ថម្ភដោយស្រាបៀម៉ាយោបាទណាខាងណាឈ្នះអូហូចាញ់បាត់ទៅហើយបាទបីនេះណាទេបាទមកឆ្លាតលើស៊ីទៅសូនសូមជម្រាបផងដែរបាទបងប្អូនចង់ឧបត្ថម្ភអាចទំនាក់ទំនងតាមលេខទូរស័ព្ទបានបាទបាទហើយបាទបីបាទកែរំចង់ដាក់មកកែងសេងហុងហេយកអត់បានទេបាទអូស្មើបាត់ទៅហើយពួងបាត់ទៅហើយបាត់ចូលរំសោកស្ដាយផង